ចម្រើនពរមុនចូលសឹងឃើញសំណួរចុងក្រោយនេះរបស់ឈ្មោះកឹមសវណ្ណាដែលលើកឡើងថាកាលពីថ្ងៃវិសាខបូជានឹងស្ដាប់ព្រះចក្រសមុខបាទត្រង់ទុកទាំង4តាមពិតប្រហែលជាថ្មនិយាយខុសមែនណាតាមពិតទុកណា4ត្រង់ហ្នឹងនិយាយពីអរិយសច្ច4ទេប៉ុន្តែសេចក្តីមិនដឹង8មិនដឹង8ហ្នឹងទី1គឺទុក្ខេអញ្ញាណังមិនដឹងនៅក្នុងទុកគឺក្នុងទុក្ខសមុទ័យក្នុងទុក្ខសច្ចៈហ្នឹងឯងហើយទី2ទុក្ខសមុទ័យអញ្ញាណังមិនដឹងនៅក្នុងទុក្ខសមុទ័យសច្ចៈហ្នឹងឯងហើយទុក្ខនិរោធេអញ្ញាណังមិនដឹងនៅក្នុងព្រះនិព្វានមិនដឹងធោះជាទីរំលត់នៃទុក្ខហ្នឹងហើយទុក្ខនិរោធគេមនីបដិបទាយអញ្ញាណังបើសរសេរឲ្យទៀតបានល្អយ៉ាងតាមមើលបានលើកាន់ទូរស័ព្ទគឺមិនដឹងនៅក្នុងផ្លូវដែលប្រតិបត្តិដើម្បីរំលត់ទុក្ខនឹងមិនដឹងនៅក្នុងអរិយមគ្គ8ហ្នឹងឯងប៉ិនបើយើងប្រែតាមពាក្យទៅទុក្ខនិរោធគេមនីបដិបទាមានតែផ្លូវប្រតិបត្តិដើម្បីទៅកាន់និរោធហ្នឹងឯងគឺអរិយមគ្គ8អត់ដឹងអាហ្នឹងហើយបពន់ទេអញ្ញាណังមិនដឹងនៅក្នុងខន្ធធាតុអយតនៈធាតុជាដើមនៅក្នុងអតីតកាលតែមិញប្រហែលជាដាច់ខ្លះទី5ម្ដងទៀតពពន់ទេអញ្ញាណังសេចក្តីមិនដឹងនៅក្នុងខន្ធធាតុអយតនៈជាដើមហ្នឹងនៅក្នុងអតីតកាលហើយអបរន្តេអញ្ញាណังមិនដឹងនៅខន្ធធាតុអយតនៈជាដើមនៅក្នុងកាលអនាគតហើយដល់ទី7រួមគ្នាគឺពពន់តាបរន្តេអញ្ញាណังសេចក្តីមិនដឹងនៅក្នុងខន្ធធាតុអយតនៈជាដើមនៅក្នុងខន្ធទាំងអតីតកាលទាំងអនាគតហើយទី8នោះពាក្យបល័យដូចជាវែងដូចជាថាអិតបច្ចយតាបដិច្ចសមុបន័យសោអញ្ញាណังឬក៏នឹងអញ្ញាណังចឹងហ៎ប្រែថាដែលប្រែថាមិនដឹងសេចក្តីមិនដឹងនៅក្នុងនាមរូបដែលកើតព្រោះអាស្រ័យហេតុដែលមានលំដាប់ដូចជានៅក្នុងបរិច្ចសមុប្បាទហ្នឹងឯងហ្នឹងប៉ុណ្ណឹងណាហ្នឹងត្រូវរៀនច្រើនទៀតហើយនិយាយទៅបើសិនជាញាតិញោមយល់បរិច្ចសមុប្បាទហ្នឹងហើយវិច្បាស់ច្បាស់ពីជីវិតហ្នឹងគឺថាសុខទុក្ខវាកើតព្រោះអីហ្នឹងច្បាស់ចែលែងក្រែងលោមិននិយាយគ្នាជាមួយប្អូនអ្នកជួយផ្សាយធម៌អាត្មាហ្នឹងគាត់ថាស្ដាប់ទៅគាត់ចេះដែរគាត់រៀនដែរនិយាយសុទ្ធតែធម៌ហើយបើលោកណាធ្វើខុសធ្វើត្រូវអីដឹងប៉ុន្តែអារឿងជឿខុសនៅតែជឿខុសមិនដឹងទៅល្មិចទេថានឹងមកពីដឹងដែរតែវាមិនដឹងច្បាស់ដោយបញ្ញាខ្លួនឯងតែដឹងច្បាស់